បើមិនចង់ចាស់មុនអាយុឬក៏ចាស់លឿនទេតើតែឈប់ជឿរឿង3នេះ។រឿងទី1គេនិយាយថាឲ្យតែចាស់ទៅដឹងតែឡើងគីឡូដឹងតែធាត់ហើយនេះជាចម្លើយបែបខ្ជិលមិនយកចិត្តទុកដាក់ថែទាំសុខភាពឲ្យល្អតែបដ ாய் ខ្លួនឲ្យធាត់ហើយនិយាយថាវាជារឿងធម្មជាតិឃើញជាក់ស្ដែងមានចាស់ចាស់ច្រើនអ្នកដែរដែលគាត់ថែទាំសុខភាពល្អអញ្ចឹងពេលដែលគាត់ចាស់ទៅគាត់នៅតែរាងស្អាតគាត់នៅតែសុខភាពល្អអញ្ចឹងការថែទាំសុខភាពវាមានរឿងពីរវាមានរឿងថែទាំរបបអាហារហើយនិងបន្ថែមការហាត់ប្រាណអញ្ចឹងឲ្យតែយើងថែទាំរបបអាហារយើងបានល្អយើងញ៉ាំរបស់ត្រឹមត្រូវមកហើយមានការហាត់ប្រាណជាប្រចាំគឺយើងមិនងាយចាស់យើងមិនងាយធាត់ទេរឿងទី2នោះគឺឲ្យតែចាស់ទៅដឹងតែមានជំងឺប្រចាំកាយឯងដូចជាជំងឺលើសឈាមទឹកនោមផ្អែមជំងឺបេះដូងអីជាដើមតែជាក់ស្ដែងគឺយើងឃើញក៏មានចាស់ចាស់ច្រើនដែរដែលគាត់ថែទាំសុខភាពពីក្មេងទៅពេលចាស់ទៅគាត់មានជំងឺប្រចាំកាយនឹងទាំងអស់អញ្ចឹងទាំងអស់គ្នាគឺយើងអាចបញ្ជៀសជំងឺទាំងអស់នឹងបានជំងឺប្រចាំកាយជាជំងឺដែលមិនឆ្លងបានន័យថាយើងរៀបចំការរស់នៅរបស់យើង lifestyle របស់យើងឲ្យបានល្អទៅគឺយើងមិនអាចកើតជំងឺលើសឈាមទឹកនោមផ្អែមជំងឺបេះដូងហ្នឹងឯងដើម្បីបញ្ជៀសជំងឺទាំងអស់ហ្នឹងតើតែយើងរៀបចំរបបអាហារយើងបានល្អចាប់ពីក្មេងទៅហើយមួយទៀតដែលសំខាន់ដែរគឺយើងបន្ថែមការហាត់ប្រាណហ្នឹងជាប្រចាំទៅមិនទុករហូតដល់ពេលយើងឈឺមិនយើងចាប់ផ្ដើមរកអាហារសុខភាពទុកតដល់ពេលយើងធាត់មិនយើងរកតែហាត់ប្រាណទេបើសិនជាយើងទុកដល់ពេលហ្នឹងអាហ្នឹងគឺជំងឺទាំងអស់ហ្នឹងវានឹងមកហើយអញ្ចឹងចាប់ផ្ដើមថែទាំសុខភាពពីក្មេងទៅយើងអាចកាត់បន្ថយហានិភ័យជំងឺទាំងអស់ហ្នឹងបានទេរឿងទី3គេនិយាយថាសុខភាពល្អត្រូវតែញ៉ាំតិចហាត់ប្រាណច្រើនរឿងនេះគឺវាខុសតែម្ដងគឺវាខុសវិទ្យាសាស្ត្រតែម្ដងឧទាហរណ៍ថាបើសិនជាយើងញ៉ាំតែជាតិស្ករញ៉ាំតែរបស់ពុលយើងហាត់ប្រាណមួយថ្ងៃ2 3ម៉ោងយើងហាត់មួយអាទិត្យ7ថ្ងៃក៏ដោយហាត់ប្រាណច្រើនក៏វាមិនអាចទប់ទល់ជាមួយនឹងអាជាតិស្ករអាជាតិពុលនឹងបានដែរអញ្ចឹងមានន័យថាហាត់ប្រាណវាអត់អាចឈ្នះអាហារទេអញ្ចឹងរឿងទី1ដែលយើងត្រូវធ្វើគឺយើងរៀបចំអាហារឲ្យត្រូវហើយចាំគិតរឿងហាត់ប្រាណឬក៏យើងអាចផ្លាស់ប្ដូរអាឃ្លាញ៉ាំតិចហាត់ប្រាណច្រើនហ្នឹងទៅជាញ៉ាំឲ្យត្រូវហាត់ប្រាណឲ្យជាប់លាប់រឿងដែលសំខាន់ក្នុងហ្នឹងគឺញ៉ាំឲ្យត្រូវបានន័យថាយើងញ៉ាំអាហារដែលល្អសម្រាប់សុខភាពយើងមិនញ៉ាំអាហារណាដែលធ្វើឲ្យយើងធាត់ឬក៏ញ៉ាំអាហារណាដែលធ្វើឲ្យខ្លួនយើងពុលដូចជាគ្រឿងស្រវឹងជាដើមអញ្ចឹងបើសិនជាយើងគ្រប់គ្រងអាហារយើងយើងញ៉ាំឲ្យត្រូវមកហាត់ប្រាណឲ្យជាប់លាប់ទៀតអាហ្នឹងឯងគឺទទួលបានសុខភាពល្អ។